បាទទស្សនជនបន្តទៅចាប់អារម្មណ៍នាយកតីប៊អធនបាលកិច្ចបាទចូលរួមចក្ខកម្មក្នុងការផ្ដល់ការជឿទុកចិត្តដល់អ្នកវិនិច្ឆ័យកឹមបរទេសឲ្យមកបណ្ដាក់ទុនវិនិច្ឆ័យនៅក្នុងប្រទេសកម្ពុជាដោយផ្អែកលើច្បាប់ជាធរមាននិងយន្តការច្បាស់លាស់របស់នាយកតីប៊អធនបាលកិច្ចកម្ពុជាធ្វើឲ្យអ្នកវិនិច្ឆ័យកឹមបរទេសជាង80% បានមើលឃើញពីលំហកាលានុវត្តភាពជ្រចរើនមានការចាប់អារម្មណ៍កាន់តែខ្លាំងក៏បានសម្រេចចិត្តងាកមកបណ្ដាតុលវិនិយោគនៅក្នុងប្រទេសកម្ពុជាកាន់តែច្រើនបើទោះជាមានរបាំងបន្តិចបន្តួចយ៉ាងណាក៏ដោយក្នុងសិក្ខាសាលាស្ដីពីបដិទុនបាលកិច្ចយន្តការប្រតិបត្តិការនិងវិកស័ព្ភកੁੰលឹះដែលរៀបចំដោយនិយមតកបដិទុនបាលកិច្ចនាថ្ងៃទី4ខែមេសាឆ្នាំ2023នេះឯកឧត្តមសុកដារ៉ាអគ្គនាយក នៃនាយកតកបដធនបាលកិច្ចមានប្រសាសន៍ការអភិវឌ្ឍវិស័យបដធនបាលកិច្ចនៅកម្ពុជាក៏ដូចជាការបង្កើតនាយកតកបដធនបាលកិច្ចគឺជាលទ្ធផលនៃការកឹកគូដឹកនាំគ្រប់ជ្រុងជ្រោយប្រកបដោយវិចារណកម្មរបស់រដ្ឋនបាលកម្ពុជាដោយផ្អែកលើយុទ្ធសាស្ត្រ2គឺទី1យុទ្ធសាស្ត្រអភិវឌ្ឍវិស័យហេដ្ឋារចនាសម្ព័ន្ធនៅកម្ពុជា2016-2025ដែលកំពុងធ្វើបច្ចុប្បន្នភាព អាយ៉ាដំសុកដារាបញ្ជាក់ទៀតថាវិស័យបរធនបាលកិច្ចមានការរៀបចំរើនគូអោយកត់សម្គាល់និងឆាប់រហ័សហើយមានគោលដៅពង្រីកអោយមានកម្ដានកាន់តែខ្ពស់ឆ្លើយតបនិងតម្រូវការនិងនិន្នាការចង់បានរបស់ទីផ្សារជាពិសេសគឺវិទ្យយកិនវិស័យនេះបានផ្ដាល់បន្ថែមពីលើយន្តការដែលមានស្រាប់ទៅលើវិស័យពពាន់ដូចជាវិស័យអចលនទ្រព្យវិស័យធនធាន នឹងវិស័យរ៉ៃវត្ថុមិនមែនធនីកាជាដ ாம் មិនតែប៉ុណ្ណោះវិស័យនេះក៏ចូលរួមលើផ្នែកសង្គមនិងរំពឹងថាមានការចូលរួមលើវិស័យជាច្រើនទៀតជាបន្តបន្តបាទ